ត្រឹមតែ $500 ទេបាទទាំង
នេះគឺជាមុខរបរដែលពេលចំណាយដើមទុនតិចមែនទែនបងប្អូនប្រកបកាត់ជាអត់ជឿទេថានេះវាគឺជាមុខរបរមួយបាទអញ្ចឹងបងប្អូនអត់ដែរបានឃើញនៅ YouTuber បាទរបស់បរទេសបាទគឺគាត់លក្ខណៈថាគាត់នៅផ្ទះប៉ុន្តែគាត់ថតបាទវីដេអូលក្ខណៈក្មេងបាទបងប្អូនលក្ខណៈថាកូនគាត់លេងអីចុះអីយ៉ាងណាបាទលេងឡានលេងម៉ូតូលេងប្លុកវីឡូអីចឹងសកម្មភាពក្មេងអីចឹងគឺបរទេសគឺគេថតបាទគេថតដាក់ចូលនៅក្នុង Channel បាទក្មេងៗអញ្ចឹងក្មេងៗគឺចូលចិត្តមើលមែនទែនបាទវីដេអូអញ្ចឹងអញ្ចឹងគឺលក្ខណៈថាគេចាក់អូតូតែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាដែលលក្ខណៈថាចង់បាទរកមុខរបរណាក៏ដូចជារកលក្ខណៈថាមុខរបរដែលចំណាយដើមទុនតិចបាទហើយអាចនឹងរកចំណូលបានច្រើនផងដែរនោះនៅពេលអនាគតបងប្អូនអាចបាទធ្វើបាទនៅលើ YouTube បានបាទអញ្ចឹងបងប្អូនអរគ្នាអាចចាប់ផ្ដើមនៅពេលលើនេះទៅបាទអញ្ចឹងតាក់ទងជាមួយនឹងបាទការរកលុយជាមួយនៅ YouTube នេះបងប្អូនណាបងប្អូនត្រូវតែស្វែងរកវីដេអូបាទដែលតាក់ទងជាមួយនឹង YouTube ឲ្យបានកាន់តែច្រើនបាទដឹងពីកន្លឹះបាទតាក់ទងជាមួយនឹងការធ្វើ YouTube បាទតើ YouTube គេតម្រូវឲ្យបងប្អូនបាទធ្វើអ្វីខ្លះបាទចាប់ផ្ដើមពីចំណុចណាទៅចំណុចណាដើម្បីឲ្យបងប្អូននោះធ្វើទៅដើម្បីកុំឲ្យខុសនៅគោលការណ៍ក៏ដូចជាលក្ខខណ្ឌបាទរបស់ YouTube ផងដែរបាទអញ្ចឹងបងប្អូនទាំងគ្នាដែរបាទចង់ចេះចង់ដឹងបាទចង់មានចំណេះមានជំនាញបាទតើតើជំនាញការរកលុយជាមួយនឹង YouTube បាទបានច្រើនផ្លូវបាទច្រើនច្រកបាទបងប្អូនបាទសិក្សាហើយបងប្អូនអាចបាទយកទៅបង្ហាត់បង្រៀនបងប្អូននៅទីទៀតបានបងប្អូនអាចរកបាទចំណូលបានច្រើនផ្លូវច្រើនច្រកអំពី YouTube បាទអញ្ចឹងខាង Team Blogger បាទមានបាទវគ្គបង្រៀនបងប្អូនមានវីដេអូលើកជូនបងប្អូនតទៅជំនាញការបាទរកលុយជាមួយនឹង YouTube បងប្អូនសិក្សាហើយបងប្អូនអាចនឹងមានចំណេះមានជំនាញអាចរកចំណូលបានច្រើនបាទអំពី YouTube ផងដែរបាទអញ្ចឹង